Thank you.
Thank you.
ជំរាបជូនចាំមើលថាតើឈុតសរីបន្ទោងឬក៏អេលីតជំរាបដែលជាអ្នកទទួលបានជ័យជំនះ
បាទលទ្ធផលបានចេញហើយឆ្លងកាត់ការប្រកួតប្រាំទៅចែករំលែកតែប្រាំរូបផ្លូវមកទុំឆ្នះចែកដោយមិនអីគេច្រើនបាទ4 1បាទអញ្ចឹងពុំ1គឺជាបាទសូមអរគុណដល់ក្រុមហ៊ុនបាទបាទស្នាជាង3 2អីគឺអាចជួយបាទមួយចំពោះទុំបាទ4 1សូមអបអរសាទរដល់កីឡាករ